ក្រឡេកទៅមើលការតវ៉ានៅក្នុងប្រទេសអាសង់ទីនដែលក្រុមកម្មករជាច្រើនបានប្រមូលផ្តុំគ្នាបិទផ្លូវចូលទៅកាន់រដ្ឋធានីប៊ូណូសអេរេសរបស់ប្រទេសអាសង់ទីនជាការទាមទារដើម្បីទទួលបានការងារធ្វើនិងតវ៉ាជាមួយនឹងកិច្ចព្រមព្រៀងរបស់រដ្ឋាភិបាលជាមួយនឹងមូលនិធិរូបិយវត្ថុអន្តរជាតិ IMF ក្រុមបុគ្គលិកបានបិទផ្លូវទៅកាន់រដ្ឋធានី Buenos Aires របស់ប្រទេសអាសង់ទីនដើម្បីទាមទារការងារនិងប្រឆាំងនឹងកិច្ចព្រមព្រៀងមួយជាមួយ IMF ខណៈព្យាយាមទៅដល់ស្ពានក្រុមអ្នកតវ៉ាមួយចំនួនបានប៉ះទង្គិចជាមួយនគរបាលប៉ុន្តែមិនមាននរណាម្នាក់រងរបួសនោះទេក្រុមអ្នកតវ៉ាបានលើកស្លាកដែលសរសេរថាប្រាក់ឈ្នួលស្មើនឹងតម្លៃទំនិញមូលដ្ឋាននិងបញ្ឈប់ការកែសម្រួលហើយចាក់ចេញពី IMF មេដឹកនាំក្រុមបុគ្គលិកក្នុងតំបន់លោកប៉ូឡូអូប្រេរ៉ូឌូដូប៊ីលីបូនីបាននិយាយថាអ្វីដែលពួកគេបានធ្វើជាមួយនឹងប្រទេសនេះគឺជាមហន្តរាយពលរដ្ឋត្រូវការការងារពួកគេត្រូវការរស់នៅក្នុងសន្តិភាពហើយពួកគេកំពុងតែដាក់ពលរដ្ឋនៅក្នុងកណ្ដាលនៃភាពអស់សង្ឃឹមសូមបញ្ជាក់ដែរថាមូលនិធិរូបិយវត្ថុអន្តរជាតិ IMF បានកាត់បន្ថយគោលដៅសេដ្ឋកិច្ចរបស់ប្រទេសអាសង់ទីននៅក្នុងប្រាក់កម្ចី44,000,000,000ដុល្លាររបស់ខ្លួនប៉ុន្តែការព្យាករណ៍មួយចំនួនគឺមានសុតិដ្ឋិនិយមជាងការពិតដែលអាចបណ្ដាលឲ្យមានការបរាជ័យផ្សេងទៀតអ្នករៀបចំការតវ៉ាក៏បានប្រកាសដែរថាពួកគេក្រុងនឹងធ្វើការតវ៉ានឹងហែកក្បួនបន្ថែមទៀតនៅថ្ងៃទី15និងទី17ខែឧសភាខាងមុខនេះ